ចាជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះនាងខ្ញុំបានវិលត្រឡប់ជួបជាមួយនឹងបងប្អូនសាជាថ្មីម្ដងទៀតហើយហើយថ្ងៃនេះផងដែរនាងខ្ញុំមកជាមួយការធ្វើនំបញ្ចុកសម្លប្រហើរឬហៅថាសម្លខ្ជាយតាមបែបអ្នកស្រុករបស់ខ្ញុំបងប្អូនហើយសម្លខ្ជាយមួយមុខនេះអ្នកស្រុកខ្ញុំអត់ប្រើខ្ទិះដូងទេគឺចូលចិត្តស្លឲ្យទឹកវានៅថ្លាបងប្អូនឥឡូវនេះបងប្អូនមកមើលពីរបៀបនៃការធ្វើរបស់ខ្ញុំទាំងអស់គ្នាជាដំបូងនាងខ្ញុំធ្វើការដាំទឹកស្ងោត្រីឲ្យឆ្អិនសិនបន្ទាប់មកស្រង់ត្រីទុកឲ្យត្រជាក់មួយឡែកសិនចាហើយបងប្អូនកុំភ្លេចបង់នៅស្លឹកក្រូចគល់ស្លឹកគ្រៃនិងរំដេងខ្លះផងហើយកុំភ្លេចដាក់អំបិលចូលផងបងប្អូនដើម្បីកាត់ភាពឆ្អាបត្រីយើងបានឆ្អិនហើយយើងមកមើលពីរបៀបបុកគ្រឿងវិញដោយដែលបងប្អូនបានឃើញនៅក្នុងរូបភាពនេះស្រាប់តែហើយថាមានបន្លែអ្វីខ្លះយើងគ្រាន់តែយកគល់ស្លឹកគ្រៃខ្ទឹមសខ្ទឹមក្រហមនិងខ្ជាយយកមកបុកលាយចូលគ្នាទៅបងប្អូនយើងបុកគ្រឿងឲ្យម៉ត់បន្ទាប់មកយើងធ្វើការបេះសាច់ត្រីដែលយើងស្រង់មកកំបាញ់មិញនោះបងប្អូនហើយយើងបុកសាច់ត្រីជាមួយនឹងគ្រឿងរួចទុកដោយឡែកបន្ទាប់មកយើងងាកមកជ្រំប្រហុកជាមួយនឹងទឹកសម្លរបស់យើងរួចយើងធ្វើការបង់នៅគ្រឿងក្រៅមានស្ករប៊ីចេងម្សៅស៊ុបហើយភ្លក់មើលរសជាតិតាមល្មមហើយយើងចាប់ផ្ដើមដាក់បង់សាច់ដែលបុករួចអំបាញ់មិញនោះបងប្អូនបន្ទាប់មកយើងធ្វើការទុកឲ្យសម្លរនឹងរៀងពុះបន្តិចទើបយើងដាក់រោយនៅស្លឹកខ្ទឹមបន្ថែមហើយនាងខ្ញុំសូមកាត់ទៅកន្លែងបងសាច់ត្រីចូលទឹកសម្លបន្តិចសូមបងប្អូនកុំបើកភ្លើងខ្លាំងពេកជៀសវាងធ្វើឲ្យបាយសាច់ត្រីធ្វើឲ្យទឹកសម្លយើងមិនថ្លាបងប្អូនឥឡូវនេះនំបញ្ចុកសម្លប្រហាររបស់យើងបានរួចរាល់ហើយនេះគឺជាបន្លែល្បោយរបស់នាងខ្ញុំពុកម៉ែបងប្អូនអាចដាក់ថែមល្បោយតាមចំណង់ចំណូលចិត្តបានឥឡូវនេះវីដេអូធ្វើម្ហូបរបស់នាងខ្ញុំបានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណទៅដល់ពុកម៉ែបងប្អូនដែលគាំទ្រនាងខ្ញុំតាំងពីដើមមកសូមកុំភ្លេចចុចនៅ Subscribe Like មេដៃនិងជួយចែកចាយបន្តផងបងប្អូនបើវីដេអូនេះមានកំហុសខុសឆ្គងកន្លែងណាបងប្អូនអាចណែនាំនាងខ្ញុំតាមរយៈការ Comment បានហើយពុកម៉ែបងប្អូនកុំភ្លេចតាមដានទស្សនានៅវីដេអូបន្តរបស់នាងខ្ញុំផងនាងខ្ញុំនឹងព្យាយាមចេញវីដេអូឲ្យបានច្រើនសម្រាប់ពុកម៉ែបងប្អូនសូមអរគុណ។